សភាសំណាច់ដែលជួយជិះសាសាតោបណ្ដាញសង្គមឈ្មោះថាគូលអែមបបអូដំស្នាដៃយុវជនជាជនជាតិថ្មពិតល្អខ្លាំងណាស់ច្បាស់លាស់ជ្រួតជ្រាបណាស់វីដេអូរូបភាពប្រណិតផងដែរប្រជាពលរដ្ឋដល់លោតមហាមរតកអង់គ្លេសទេខ្មែរមិនធ្វើបាននីយកសម័យបង្ចាយវិជាពលរដ្ឋកម្ពុជាចូលរួមគ្រប់ប្រានសិក្សាស្រាវជ្រាវប្រយោជន៍ពួងស្មានជាតិនិរន្តរការស្កានលើគ្រប់វិស័យយុទ្ធសាស្ត្របញ្ញាកោនឈានឆ្ពោះទៅមុខកាន់តែសម្រុកសម្ដេចឆបតីពីសេនរួមគ្នាសម្មុខមន្ត្រីជាតិរដ្ឋល្បាយល្បីពេញពិភពលោកាសម័យបង្ចាយវិជាពលរដ្ឋកម្ពុជាចូលរួមគ្រប់ប្រានសិក្សាស្រាវជ្រាវប្រយោជន៍ពួងស្មានជាតិនិរន្តរការស្កានលើគ្រប់វិស័យយុទ្ធសាស្ត្របញ្ញាកោនឈានឆ្ពោះទៅមុខតែសម្រុកសម្ដេចឆបតីពីសេនរួមគ្នាសម្មុខមន្ត្រីជាតិរដ្ឋល្បាយល្បីពេញពិភពលោកា